យេហីឡានមកទឹកថ្មីខ្លាញ់គោណាសង្ស័យតែមិនចេះមើលឡានទេមកទៅបានជាឃើញថាឡានខ្ញុំចាស់អញ្ចឹងនោះបងស្រីអាបើបងស្រីខ្វះលុយធ្វើផ្ទះអាចខ្ចីលុយខ្ញុំបានតើព្រោះផ្ទះបងឡើងចង់ដូចជាសបុកមន់ទៅហើយរឿងឆ្លោះគ្នាដណ្ដើមគេពូឡៃនិងមិញច័ន្ទជាគ្រួសារមួយរស់នៅក្នុងភូមិពួកគាត់មានកូន3នាក់ប្រុស1ស្រី2ម៉ែវាកូនរបស់យើងបានរៀបការអស់ហើយអឺមែនហើយពុកវាខ្ញុំណាក៏រៀងធូរទ្រូងដែរបងគិតថាពួកយើងមិនទាន់បានចែកមរតកឲ្យកូនរបស់យើងតតែសោះមែនហើយខ្ញុំគិតថាខែក្រោយនេះនឹងហៅពួកគេឲ្យមកទទួលគេមរតកតែបងមានរឿងមួយបងមិនដឹងថាគួរតចែកឲ្យទៅអ្នកណាច្រើនជាងអ្នកណាទេយើងធ្វើជាឪពុកម្ដាយរបស់គេមិនត្រូវលំអៀងទៅខាងណាម្នាក់នោះឡើយត្រូវតែចែកឲ្យបានស្មើគ្នាអូនឯងនិយាយត្រូវដាវីជាកូនស្រីច្បងរបស់ពូឡៃនិងមិញច័ន្ទបងហេងតាំងពីពួកយើងទាំងពីរបានរៀបការជាមួយគ្នាមកខាងឪពុកម្ដាយរបស់បងដូចជាមិនឃើញចែកគេមរតកអ្វីមកឲ្យបងសោះឪពុកម្ដាយរបស់បងពួកគាត់ក្រីក្រណាស់ពេលដែលបងការជាមួយអូនឪពុកម្ដាយរបស់បងគាត់បានលក់ដីដើម្បីយកមកឲ្យថ្លៃបណ្ដាការម្ដាយរបស់អូនអស់ហើយចំណែកខាងឪពុកម្ដាយរបស់អូនវិញក៏ពួកគាត់ធ្វើហីមិនមានអ្វីចែកឲ្យខ្ញុំសោះប្រហែលថ្ងៃមុនបងឃើញប្អូនទី2របស់អូនឧស្សាហ៍ទៅលេងឪពុកម្ដាយរបស់អូនណាស់ហើយបងឃើញគេទៅលេងលើកណាក៏មានរបស់របរនំឬក៏ទឹកផ្លែឈើយកទៅជូនពួកគាត់រហូតតើពួកគេទៅធ្វើអីដែរឬក៏ពួកគេមានគោលបំណងអ្វីផ្សេងបើតាមបងគិតប្រហែលជាពួកគេទៅយកចិត្តយកថ្លើមឪពុកម្ដាយរបស់អូនហើយមើលទៅអូអូនយល់ហើយគឺពួកគេទៅលេងហើយក៏ទៅលួងលោមចង់បានគេមរតកចង់បានដីតើអូននេះគួរធ្វើយ៉ាងម៉េចទៅបើឪពុកម្ដាយរបស់អូនពួកគាត់ចែកឲ្យទៅពួកប្អូនប្អូនរបស់អូនអស់អញ្ចឹងអូនមិនអត់ទៅហើយទេបងបើគេធ្វើបែបហ្នឹងអូនក៏ត្រូវតែធ្វើដូចគេដែរចាំស្អែកចាំអូនទៅលេងពួកគាត់ដានីជាកូនស្រីទី2របស់ពូឡៃនិងមិញច័ន្ទបងធីណែម្សិលមិញអូនបានទៅលេងឪពុកម្ដាយរបស់អូនគាត់ថាមិនក៏មិនឃើញបងទៅជាមួយអូនចុះអូនប្រាប់ពួកគាត់ថាម៉េចអូនប្រាប់ពួកគាត់ថាបងរវល់ការងារតែអូនឆ្ងល់បងស្រីរបស់អូនដល់ហើយឆ្ងល់យ៉ាងម៉េចទៅឬក៏បងស្រីអូនមានបញ្ហាអីមែនលើពុកម៉ែរបស់អូនថាបងដាវីមិនដែលឃើញគាត់មកលេងសោះតាំងពីរៀបការរួចបាត់មុខឆឹងតែម្ដងមែនហើយមិនដឹងថាបងស្រីរបស់អូនឥឡូវគាត់នៅណាហើយសុខទុក្ខយ៉ាងណាទេអូនសង្ស័យតែគាត់ខ្លាចជាអ្នកមានហើយភ្លេចកំណើតលែងស្គាល់ពុកម្ដាយហើយអូនដូចជាឆាប់វាយតម្លៃបងស្រីរបស់អូនម្ល៉េះក្រែងលោកគាត់កំពុងតែមានជីវភាពលំបាកហើយមានបញ្ហាគ្រួសារដែលត្រូវដោះស្រាយក៏ថាបានដែរមិនមែនអូនចេះតែថាទេគឺគាត់តាំងពីដើមមកគឺបែបហ្នឹងបើថាមានបានអីបន្តិចបន្តួចណាចាប់ផ្ដើមវាយរឹកមើលងាយបងប្អូនភ្លាមបងក៏មិនដឹងដែរហើយចុះប្អូនពើរបស់អូនគេនៅណាបងក៏ខានជួបគេយូរដែរហើយអូនរបស់អូនតាំងពីគេរៀបការមកអស់ក៏បាត់ដំណឹងសូនឆឹងដែរមិនដឹងថាគេចាំមិនចាំមកហើយទេ
មិញជាកូនទី3នៃគ្រួសារពូឡាយនិងមិញច័ន្ទម៉ងម៉ែញ៉ាអូនគិតថាចង់ទិញឡានមួយគ្រាន់ជីដើរលេងនឹងគេតែយើងមានលុយគ្រប់ទិញដែរអត់អូយគ្រប់តាលុយដែលបងបានមកឲ្យអូននេះណាអូនសំទុកបានត្រឹមត្រូវល្អណាស់ទោះបីជាទិញឡានមួយគ្រឿងក៏យើងនៅសល់លុយដែរអូនឯងនេះពិតជាប្រកែកសំនិងប្រកែកទុកដាក់មែនបងសូមសរសើរដោយស្មោះកាលណាយើងមានឡានជីងតើអ្នកណាហ៊ានមកមើលងាយយើងនោះមែនហើយអូនកាលពីមុនបងស្រីរបស់បងធ្លាប់បានមើលងាយបងថាជាមនុស្សអត់កំណើតជាមនុស្សមិនបានការចាំមើលតែបងមានឡានជិះវិញណាបងស្រីទីមួយរបស់បងក៏ធ្លាប់មើលងាយអូនដែរថាអូននេះជាស្រីមិនកើតមិនបានការចាំមើលណាតែពួកយើងជិះឡានបានជួបគាត់ចាំមើលថាតើគាត់នោះមានអារម្មណ៍យ៉ាងណាទៅចាំមើលពេលយើងទិញឡានបានជិះហើយចាំយើងទៅលេងឪពុកម្ដាយរបស់បងចាថ្ងៃមុនកូនស្រីទី2របស់យើងមកលេងចំណែកឯកូនស្រីច្បងនិងកូនប្រុសពើខានឃើញពួកគេមកលេងយើងយូរហើយអើយមែនហើយឪវាខ្ញុំនឹកពួកគេទាំងពីរខ្លាំងណាស់អូនោះនិយាយភ្លាមមកដល់ផ្លែតពីណាគេឪវាគឺកូនស្រីទី1របស់យើងនោះអីម៉ែពុកសុខសប្បាយដែរទេពុកម៉ែសុខសប្បាយធម្មតាទេអើហើយចុះឯណាប្តីរបស់កូនមិនក៏មិនឃើញគេមកជាមួយគាត់រវល់ធ្វើការងារមិនបានមកទេពុកម៉ែនេះផ្លែឈើកូនទិញមកផ្ញើប្តីរបស់កូនគាត់ផ្ដាំថាឲ្យសួរសុខទុក្ខពុកនឹងម៉ែជំនួសគាត់ផងអើអើហើយតាំងពីកូនមានគ្រួសារចាក់ចេញពីពុកម៉ែទៅតើការរស់នៅរបស់កូននឹងប្តីយ៉ាងណាដែរកូនចាស់ពុកពួកកូនទាំងពីរអ្នកនោះនៅចុះសម្រងនឹងគ្នាល្អណាស់ហើយចុះពួកបងប្អូនទាំងពីរអ្នកទៀតគេមិនមកលេងពុកនឹងម៉ែទេអីគេមកឬអត់ថ្ងៃមុនប្អូនរបស់ឯងគេមកលេងដែរតែកូនម៉េងគេអត់បានមកទេគេមិនទាន់ឃើញមកលេងនៅឡើយទេណាកូនម៉ែខាងប្តីរបស់កូនឪពុកម្ដាយរបស់គាត់ណាបានចែកគេមរតកដីធ្លីឲ្យរួចរាល់អស់ហើយតែពុកនឹងម៉ែនៅមិនទាន់ចែកអ្វីឲ្យកូននៅឡើយទេរឿងហ្នឹងពុកក៏បានពិភាក្សាជាមួយម្ដាយរបស់កូនដែរចាំមើលកូនទាំង3នាក់មកជួបជុំគ្នាចាំពុកបែងចែកឲ្យចាស់ពុកកូនអរគុណច្រើនហើយធ្វើម៉េចទេយើងមានឡានជិះអញ្ចឹងគួរតែជិះទៅណាទៅណោះអូយបើអញមិនដឹងថាគួរជិះទៅខាងណាទេណាជិះចូលទឹកទន្លេត្មងទៅងាប់ហើយធ្វើជាបងគេរកលុយទិញឡានជិះមិនបានទេអីតើអញមកលេងយើងឬក៏មកមើលងាយយើងមកទាំងពីរហ្នឹងចំមើលផ្ទះមិនបាននឹងរងបាយខ្ញុំផងហ្នឹងមើលសួរដូចឆោតតាំងពីការមកអត់ធ្វើការរកស៊ីអីទេអីបើអត់ធ្វើការរកស៊ីប្រហែលជាមិនបានរស់ដល់សប្ដាហ៍នេះទេកាលពីមុនបងថាខ្ញុំជាមនុស្សអត់កំណើតអត់បានការហូចុះឥឡូវតើអ្នកណាជាងទៅណាសម្រាប់បងណាទោះបីជាឯងមានដល់ជំនោះជិះទៀតក៏បងមិនព្រឺរមដែរបងណាឲ្យតម្លៃតែចំពោះអ្នកណាដែលមានអត្តចរិតល្អតែប៉ុណ្ណោះកាលពីមុនបងអាចមើងងាយខ្ញុំបានតែឥឡូវនេះខ្ញុំត្រូវទៅមើងងាយបងវិញហើយម្ដងម្នាក់ទេអារឿងហ្នឹងនោះខ្ជិលនិយាយជាមួយឯងណាថាពេលអត់ប្រយោជន៍ឃើញខ្ញុំមានឡានជិះទ្រាំឈរមើលមិនបានមែន
ត្រូវហើយព្រោះបងពិបាកនឹងមើលមនុស្សដែលកំពុងតែលងនឹងអនុរខ្លួនឯងបងស្រីអាបើបងស្រីខ្វះលុយធ្វើផ្ទះអាចខ្ចីលុយខ្ញុំបានតើព្រោះផ្ទះបងឡើងចង់ដូចជាសំបុកមន់ទៅហើយអើអើសំបុកមន់ក៏សំបុកមន់ទៅឲ្យតែអាចនៅបានជីះឡានទៅអួតបងស្រីទីមួយសិនបងហេងពុកម៉ែរបស់អូនពួកគាត់យល់ព្រមចែកដីគេឲ្យហើយមែនក៏អីអូនហើយចុះពួកគាត់នឹងចែកឲ្យនៅពេលណាដែរប្រហែលជាមួយខែទៀតពួកគាត់នឹងហៅបងប្អូនរបស់អូនទៅជួបជុំគ្នាដើម្បីធ្វើការបែងចែកអូនជាបងស្រីរបស់គេហើយក៏ជាកូនច្បងទៀតអូនត្រូវទៅទាយកឲ្យបានច្រើនជាងគេមែនហើយបងអូនក៏គិតអញ្ចឹងដែរងាប់ហើយផ្ទះណាគេនេះដូចសបុកកដលទៅហើយដាវីអូននោះជាប្អូនប្រុសរបស់អូនតាអូស្មានថាអ្នកណាតាមប៉ុនអាមេងសោះអឺស្អីហ៎ពេលមានបានដៀលផ្ទះអញសុទ្ធតែដូចសបុកកដលហើយផ្ទះរបស់អញបណ្ណាទៅផ្ទះរបស់ខ្ញុំធំជាងផ្ទះរបស់បងឆ្ងាយណាស់មិនអាចប្រៀបធៀបជាមួយគ្នាបាននោះទេខ្ចីឡានណាគេមកនឹងប្រយ័ត្នខូចឡានគេរកលុយសងមិនបានណាយ៉ាហេឡានគេឡានខ្ញុំទំទិញទេបានមើលតែឡានដូចជាចាស់ម៉េះនេះមិនដឹងជាប្រមាណទឹកទៅហើយទេយ៉ាហេឡានមកទឹកថ្មីខ្លាញ់គោណាសង្ស័យតែមិនចេះមើលឡានទេមកទៅបាញ់ចឃើញថាឡានខ្ញុំចាស់អញ្ចឹងនោះអើបើបងអត់ដែរបានជិះឡានផងហ្នឹងបងស្រីឯងរៀបការមុនគេសំណានឹងមានជីវភាពក្រាន់បើនេះអន់ជាងបងដានីទៅទៀតបាននេះគេប្រកែកយកចិត្តយកថ្លាមពុកម៉ែណាស់គេប្រកាសជាបានគេមករដកច្រើនហើយអញ្ចឹងផងហ៎មិនក៏ខ្ញុំមិនដឹងអញ្ចឹងខ្ញុំអត់ទាន់បានមួយចំអាមទេបងក៏មិនទាន់បានដែរឮថាខែក្រោយពុកនឹងម៉ែចែកដីឲ្យខ្ញុំជាកូនពៅប្រកាសជាបានច្រើនជាងគេហើយទេបងជាកូនបងត្រូវតែបានច្រើនជាងគេហើយចាំមើលថ្ងៃនោះទៅថាអ្នកណាបានច្រើនជាងគេមួយខែក្រោយមកអឺពួកកូនកូនបានមកជួបជុំគ្នាអស់ហើយណែពុកនឹងម៉ែបែងចែកគេមរតកឲ្យកូនកូនទាំងអស់គ្នាពុកនឹងចែកដីឲ្យម្នាក់3កន្លែងពុកចែកឲ្យស្មើស្មើគ្នាពុកខ្ញុំជាកូនស្រីច្បងខ្ញុំគួរណែតែទទួលបានច្រើនជាងគេបងស្រីនិយាយខុសហើយខ្ញុំជាកូនប្អូនត្រូវតែទទួលបានច្រើនជាងគេកុំឆ្លោះគ្នាអីពុកនឹងម៉ែចែកឲ្យស្មើស្មើគ្នាកូនទាំងពីរទទួលយកទៅណាពុកម៉ែបងស្រីនិងប្អូនប្រុសចង់បានច្រើនពុកម៉ែមិនបាច់ឲ្យខ្ញុំទេដានីកូនមិនក៏កូននិយាយអញ្ចឹងខ្ញុំមិនយកទេពុកម៉ែខ្ញុំចង់ប្រឹងប្រែងរកស៊ីដោយសមត្ថភាពខ្លួនឯងខ្ញុំណាមិនចង់បានកែមរតកអីនោះឡើយឈឺធ្វើឯងនេះចិត្តល្អអីណាស្មានតែបងមិនដឹងអីថាឯងឧស្សាហ៍មកយកចិត្តពុកនឹងម៉ែហើយពុកនឹងម៉ែបានចែកដីឲ្យឯងមិនតិចនោះទេមែនហើយស្មានតែគេមិនដឹងមែនធ្វើជាចិត្តល្អតែតាមពិតមកពីបានច្រើនហើយបានជាមិនចង់យកទៀតនោះពីនេះឯងនិយាយខុសហើយពុកមិនទាន់បានឲ្យដានីសំបីតែមួយចំអាមទេពុកខ្ញុំលាសិនហើយម៉ែខ្ញុំលាសិនហើយអាហេតុអីបានជាកូនមិនទទួលយកអញ្ចឹងកុំឲ្យបងស្រីនិងប្អូនប្រុសឆ្លោះគ្នាទោះបីគេពីរនាក់ចង់បានឲ្យគេចុះខ្ញុំទៅវិញហើយសុំអញ្ជើញឮថាបងបានដី3កន្លែងមែន
ចុះបងស្រីទាំងពីររបស់បងតើពួកគាត់បានប្រមាណដែរបងស្រីរបស់បងគាត់បាន4កន្លែងចំណែកបងស្រីទី2របស់បងគាត់មិនយកទេមិនក៏គាត់មិនយកបើមើលពីខាងក្រៅឃើញតែគាត់មិនចង់បានមែនតែធៀបពិតគាត់បានទទួលបានដីបន្តិចនោះទេអូអញ្ចឹងទេអីបើអញ្ចឹងបងស្រីទី2របស់បងពូកែយកចិត្តយកខ្លាំងណាស់ដែរតើយើងមានឡានហើយថែមទាំងមានដីគេទៀតទោះយើងដើរស៊ីចាយមួយឆ្នាំក៏មិនអស់ដែរមែនហើយបងតាំងពីយើងបានចែកគេមរតកឲ្យកូនមកឃើញតែកូនទី2តែម្នាក់ប៉ុណ្ណោះដែលឧស្សាហ៍មកសួរសុខទុក្ខយើងហើយថែមទាំងជូនលុយកាក់យើងទៀតមែនហើយពុកវីអញ្ចឹងបានគេថាកុំចែកគេឲ្យកូនកូនអស់ពេកទុកខ្លះសម្រាប់លក់ទុកចាយវាខ្លួនឯងផងសំណាងដែរដែលខ្ញុំមិនបានចែកឲ្យគេទាំងពីរអ្នកនោះទាំងអស់កុំអីយើងមិនដឹងជាយ៉ាងណានោះទេឥឡូវយើងក៏កាន់តែចាស់ណាស់ទៅហើយនៅមានកម្លាំងឯណាទៅធ្វើការរកស៊ីដូចពីមុនទៀតនោះដាវីដោយសារតែខ្លួនមិនចេះរកស៊ីលក់ដីចាយវាយផ្ដេសផ្ដាសជីវភាពក៏កាន់តែធ្លាក់ដុនដាបជាងមុនទៅទៀតថាពេលមុនយើងខ្វះខាតតែឥឡូវនេះកាន់តែយ៉ាប់យ៉ឺនជាងមុនទៅទៀតដី4កន្លែងដែលឪពុកម្ដាយរបស់អូនចែកឲ្យយើងលក់ចាយអស់គ្មានសល់សំបីតែបន្តិចនេះប្រហែលមកពីយើងអត់កំណត់ឲ្យមើលទៅនោះបានជាមានដីឲ្យរក្សាមិនគង់ទៀតបងគិតឃើញថាមកពីយើងល្ងងចេះតែដាក់លុយរកស៊ីផ្ដេសផ្ដាសឃើញគេរកស៊ីចំណេញច្រើនក៏ហក់លើកទៅរកស៊ីតាមគេដែរហើយអ្នកណាទៅដឹងឃើញគេរកបានក៏ធ្វើតាមគេដែរនឹងខាត់លងចុងតែម្ដងមិនដឹងថាប្អូនទាំងពីររបស់អូនគេយ៉ាងណាទៅហើយទេប្រសិនបើពួកគេខ្លាំងទៅជាអ្នកមានទៅពីរអ្នកនោះអូនណាគ្មានមុខមាត់អ្វីទៅជួបពួកគេនោះឡើយមានបានតែមួយផែនធ្លាក់ខ្លួនក្រវិញអានឹងមកពីអនឯងចូលចិត្តហាយឈោទិញរបស់ប្រើប្រាស់សុទ្ធតែ brand brand ដល់ឥឡូវយ៉ាងម៉េចអីថាឲ្យតែខ្ញុំឲ្យចាប់បងវិញនោះជួននឹងលេងលបែងលេងដំបងដំបងឃើញថាឈ្នះក៏ខំប្រឹងលេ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 ងអូយដល់ឥឡូវយ៉ាងម៉េចហ៎ដៃកែឪពុកម្ដាយបានចែកឲ្យនេះក៏លក់អត់ដែរឡានក៏គ្មានជីហើយកុំនិយាយច្រើនមកពីយើងទាំងពីរអ្នកនឹងអត់គំនិតហើយត្រូវហើយចាំមើលស្អែកបានលុយឯណាចាយបានលុយឯណាទិញម្ហូបទៅហើយខែក្រោយនេះពុកម៉ែរបស់បងហើយបងទៅផ្ទះគាត់ទៀតបងទៅតែឯងចុះខ្ញុំមិនទៅទេអូនជាប្រពន្ធរបស់បងហើយក៏ត្រូវជាកូនប្រសាររបស់គាត់ដែរឲ្យទៅយ៉ាងម៉េចខ្ញុំខ្វះពួកគាត់ណាស់បងជាកូនបង្ការរបស់គាត់បងទៅចុះពុកម៉ែជម្រាបសួរអឺអឺល្អណាស់កូនអាយ៉ាខានជួបគ្នាតែប្រហែលឆ្នាំសោះមានឡានជិះទៅហើយកូននេះក៏ដែរសារតែពួកខ្ញុំទឹកពីរនាក់ខិតខំរកស៊ីដែរណាពុកម៉ែពុកឃើញកូនមានបានបែបនេះពុកសប្បាយចិត្តណាស់ហើយចុះឯណាបងដាវីនិងប្អូនម៉េងនោះមិនក៏មិនទាន់ឃើញមកទៀតនោះពួកគេមកហើយនោះមកកូនទាំងពីរឆាប់ចូលមកពុកម៉ែទន្ទឹងរង់ចាំផ្លូវពួកកូនទាំងពីរនាក់យូរហើយជំរាបសួរម៉ែជំរាបសួរពុកម៉ែពុកសុខសប្បាយដែរទេពុកម៉ែសុខសប្បាយធម្មតាទេ
បងដាវីតើបងសុខសប្បាយទេអឺបងសុខសប្បាយទេអើអញឥឡូវលុយដល់ហើយបែកគ្នាតែប្រហែលឆ្នាំសោះមានឡានជិះបាត់ម៉េងចុះឯណាឡានរបស់ឯងមិនក៏មិនឃើញជិះមកអញ្ចឹងគឺណែខ្ញុំលក់បាត់ហើយព្រោះតែជាពាក់បំណុលគេហាមិនអញ្ចឹងកាលពីមុនណាមានតែឯងទេដែលមានបានជាងគេខ្ញុំបានលេងលបែងមិនគិតខំរកស៊ីដើរលេងស៊ីចាយដល់តែធ្លាក់ខ្លួនក្រទើបដឹងខ្លួនហើយចុះកូនដាវីកន្លងទៅប្រហែលឆ្នាំនេះតើកូនយ៉ាងម៉េចហើយកូនខ្ញុំក៏មិនខុសពីប្អូនប្រុសដែរគឺដីគេដែលពុកម៉ែចែកឲ្យខ្ញុំយកលក់អស់ហើយលេងហើយខ្ញុំយកលុយទៅរកស៊ីខាត់ដើមអស់គ្មានសល់ទេពុកក៏មិនដឹងថាមានអ្វីចែកឲ្យកូនទៀតដែរព្រោះពុកបានចែកដីឲ្យកូនទាំងពីររួចអស់ហើយគ្រាន់ធ្វើជាដើមទុនរកស៊ីបើអស់ហើយពុកគ្មានអ្វីចែកឲ្យទៀតទេកូនខុសហើយពុកនេះដោយសារតែកូនលុបលុនទើបធ្វើឲ្យកូនខ្លាចទៅជាបែបនេះខ្ញុំក៏ដូចគ្នាដែរដោយសារតែការសប្បាយនិងភាពល្ងង់ខ្លៅធ្វើឲ្យខ្ញុំមានបានតែមួយផ្លែតក៏ធ្លាក់ចុះមកវិញមិនអីទេបងប្រុសបងដាវីបងបងបានដឹងខ្លួនខុសហើយល្អណាស់ចាំខ្ញុំជួយឲ្យលុយកាក់ខ្លះគ្រាន់ធ្វើជាដើមទុនរកស៊ីព្រោះឥឡូវខ្ញុំក៏រៀងធូរធារជាងគេដែរហើយបាននេះឲ្យបងសុំទោសដែលកាលពីមុនបងមាក់ងាយប្អូនមាក់ងាយលើឯងខ្លាំងណាស់ខ្ញុំក៏អញ្ចឹងដែរឲ្យប្អូនម្នាក់នេះសុំទោសផងដែលកាលពីមុនពេលខ្ញុំមានបានមើលងាយបងមិនអីទេរឿងពីមុនឲ្យវាកន្លងផុតចុះបងនឹងជួយឯងនឹងបងស្រីឲ្យមានបានដូចបងដែរពុកសប្បាយចិត្តណាស់ដែលកូនទាំង3ចេះអត់ឱននិងអធ្យាស្រ័យឲ្យគ្នាបែបនេះពុកម៉ែសប្បាយចិត្តណាស់ដែលឃើញពួកកូនកូនចេះស្រឡាញ់គ្នាពេលខ្លួនមានបានសូមកុំមើលងាយបងប្អូនខ្លួនឯងឲ្យសោះត្រូវចេះជួយទំនុកបំរុងអ្នកដែលខ្វះខាតឲ្យមានបានដូចយើងដែរបងប្អូនចេះស្រឡាញ់គ្នាគឺជាសេចក្តីសុខរបស់ឪពុកម្ដាយ